អ្នកណាស្អាតទេណាគេគិតពីខ្ញុំណែមេអ្នកណាក៏និយាយពីខ្ញុំស្អាតដែរថាចេះអឺស្អាតតែក្នុងឯងថាស្អាតតែក្នុងមីងហ្គោឯងអូយស្អាតស្អីមិនដាច់ឃើញឡាយមកពេញហ្នឹងកុំបងឃើញណាចាំមកឯងផោជុះតដល់មកឯងផោមកឯងផោគេទៅគូកំណើដល់មិនដែរបងមែនផោឃើញក្តាត់វាមែនណែណែណាផោឃើញក្តាត់វាអពៅអូនមិនស្អាតមែនអូនមិនស្អាតត្រង់និយាយតាមគេអត់អត់ទេអត់មាននិយាយតាមទេបងនិយាយតាមការប៉ັດអូននិយាយតាមការប៉ັດមកខ្ញុំពួកខ្ញុំមកចេះនិយាយតាមគេទេខ្ញុំនិយាយពីមុខមកខ្ញុំតែចេះចាក់គេពីក្រោយទេមែននិយាយតាមទេនិយាយការប៉ັດវាចាក់ខ្ញុំពីការលហោនិយាយមែនមែនកាមេរ៉ានឹងបោកប្រាស់បោកអីផលខ្ញុំចង់ប្រាប់ហិញចេះវាចាក់ខ្ញុំពីក្រោយរហូតមកផលខ្ញុំនិយាយមិញស្ដាយខ្ញុំស្ដាយការមកមួយមិនមិនចិត្តណាមិនមិនអោចោលវាម្ដងថាឲ្យវាខ្វះគេពេញ bingo ម្ដងទៅចង់និយាយហិញចេះអឺវាចាក់ខ្ញុំក្រោយខ្នងរហូតឆ្កែមិនចាំលុកខាងក្រោយខ្នងឯងមុខមុខខ្ញុំមកអ្នកឯងនិយាយរឿងអីអ្នកឯងនិយាយមកហេតុអីបានអ្នកឯងប៉ះខ្ញុំហើយថាអញ្ចឹងអញ្ចឹងអញ្ចឹងជាមួយមកវិញជាមួយម៉ានីតាចង់មិនចាំអ្នកឯងនិយាយផ្សេងជាមួយគេមែនតាវាយើតាវាយើទៅវាល្អម៉ានីតាម៉ានីតាដែរឃើញឥឡូវបាទតែឃើញតាតែយកខំសេងចូលតែខ្ញុំឃើញម្ដងម្ដងនេះតែហ្នឹងហើយយកខំសេងហ្នឹងតែអត់ទេអត់ទាន់ដូរដូរបាយអូទៀតណាណាសាមណាអូណោះកូនចាំមើលយ៉ាទៅរឿងរឿងវាໃຫយពេលហ្នឹងអឺចាពង private មួយបងនោះតែ2នាក់អេដល់ពេលពង private ទៅវាក៏ខលមកបងហ្នឹងខលតាម messenger ណាហ្នឹងហើយដល់ពេលខលមកតាម messenger បងនឹងបើក speaker ឲ្យបងលើទាំងអស់ហើយបងឯងរកស្លាញ់ sweet love មែនបងឯងអត់ដឹងថា sweet love មានគូទៅដឹងហើយណាហើយគូទៅដឹង sweet love នៅលេង bingo ហ្នឹងនិយាយគ្នាក្នុង bingo ហ្នឹងតាមតាម sweet love ហ្នឹងមានដឹងរឿងហ្នឹងអត់អាការហ្នឹងអាការគេខ្ញុំថាមានគូទៅដឹងអ្នកគេថាឲ្យវាហ្នឹងឯងវាហ្នឹងឯងងัวស្វាណាគេចុះមែនតាញុកអត់ដឹងឯងបងឯងមកចេញសុំមិនចេញណាកញ្ញាទូសេណៃសុំមិនចេញលោកបងប៉ាឈិនលេងឈិកនយោបាយឈិកនយោបាយតែតាច្បាស់ណាស់ខ្ញុំងងតែឯងចេះមនុស្សវាចង់ជួយចង់ជីទូកដឹងចង់និយាយចេះឬវាចង់ជួយចង់ជីទូក3ហ៎ដឹងមិនអេវាស្រឡាញ់បងបងវាចង់ម៉ានអើវាចង់ម៉ានមកវិញចង់ម៉ានខេមវាចង់ម៉ានម្នាក់ឈ្មោះគេមិនហៃបាត់ហើយដល់ពេលវាឃើញខ្ញុំហ្នឹងគាត់ចាក់ដល់មាន16សោះតែចៃគេបាច់ឡើងគ្រប់គ្នាឆ្ងល់ហើយខ្ញុំនិយាយសិនដល់ពេលទៅខ្ញុំនិយាយថារបស់មាន16សោះចៃគេមិនអាច3ឆ្ងល់ហើយដល់ពេលទៅខ្ញុំរបស់ចាំ3ហ្នឹងបងខ្ញុំនិយាយថារបស់ចាំ3ហ្នឹងចាំណាខ្ញុំចង់និយាយថាខោ1មិន3ចៃគ្នាម្នាក់1ទៅហ្នឹងហើយត្រូវហើយខោ1ហ្នឹងហើយអូអខហើយដល់ពេលទៅខ្ញុំមួយខ្ញុំមានអារម្មណ៍ថាខ្ញុំកាន់ឡើងចេះខ្ញុំនិយាយស្គីតស្វីតលត់ថងខ្ញុំហៅតាក់ទៅមកបងផែនមែនខ្ញុំនិយាយថងតែវាមិនចាក់រុកខ្ញុំដែរអឺវាចាក់រុកខ្ញុំថាចេះវាចាក់រុកខ្ញុំហើយវាថាអឺខ្លាញ់បងផែនទៅអីបងផែនមិនចេះមិនចោះអញ្ចឹងណាខ្ញុំនិយាយឈ្មោះមកទៀតតែប៉ុណ្ណាទៅដល់ពេលទៅចាឡាញ់ណាដល់ពេលទៅស្លាញ់មកវិញវាតាក់ទៅមកវិញទៀតតែចៃជីបានប្រើគ្រប់គ្នាអូយើងសោះអត់ទេបាទមកជួបគេខ្ញុំវាថាចេះបងខ្ញុំពងនិយាយអង្ផែនវាជឿខ្ញុំណាវាខលតាំងអង្ផែនណាអឺ
យកថាតែមានសញ្ញាប្រភេទណាហាណាអូចាចាក់រត់ចំណែនទេឃើញគេល្អវាបានទេអត់បានទេអត់បានទេថាវាបានចំណែនគេអត់គឺវា 100% វាចំណែនគេឃើញគេល្អជាងវាអត់បានវាអត់ចំណែនមិនអត់វាអត់ចំណែនវាមិនចាក់អីហ្នឹងហ่าនិយាយឯងគិតមើលទៅស្រឡាញ់អ្នកនៅស្រុកខ្មែរទៅចេះមួយចេះពីរចង់ឲ្យយើងតាក់ទងខែនេះហ្នឹងគិតមើលទៅយើងតាក់ទងឲ្យស្រុកខ្មែរពូចិត្តខ្ញុំឃើញផ្លុះអីណាអូតែខ្លួនឯងចង់យកខែអឺដាក់ឲ្យក្រោយក្តៅក្តិតមកអឺក្តៅក្តិតមកក្តិតមកដាក់ដួលជីនេះចាំស្រុកដួលណាបងញោមមកចេះនិយាយលាក់ទេអត់ខោរកវាចាក់ខោមកអត់ដឹងទេនិយាយលាក់លៀនតែខ្ញុំនិយាយមិនឃើញចឹងតែខាងម្នាក់នឹងនិយាយអត់ follow ហ៎បងនៅនឹងគេព្រៀងនៅនឹងមិនព្រៀងអត់ផងបងថុំមិនរៀងទេចាំថ្ងៃចែតលេងមកដបងជឿចែដល់លេងហ្នឹងឯងតាមជាតិអីអូយអត់តន់ដឹងឯងប៉ុន្តែដឹងទៅឯងទៅរះដឹងអស់ហ្មងជាមើលណាចូលគេមានចៃហើយចូលនិយាយអាយ Hello បងពេលខ្ញុំតាមគេមានចៃមកឯងជួយដល់លេងអត់វាប្រែខ្ញុំខាងចែវាស្អប់បងវិញណាវាជួយពីបងវិញឯងពួកឯងបងវិញញ៉ែមកតាបងចាប់ឆ្នាំមួយគេដែរអត់ចឹង